Silver Cambodia ឯកទេសជាបាសុភាពសុភ័ណ្ឌនោះដំណភាពចាគឺវិទ្យាស្ថានអន្តរជាតិ IK ប្រកាសផ្ដល់អាហារូបករណ៍ពេញថ្លៃចំនួន400កន្លែងជូនសិស្សានុសិស្សដែលទើបប្រឡងជាប់បាក់ឌុបចានេះគឺជាព័ត៌មានដ៏ល្អខ្លាំងមែនទែនចាគឺវិទ្យាស្ថានអន្តរជាតិ IK ចាគឺបានប្រកាសផ្ដល់នៅអាហារូបករណ៍ចា 100% ចំនួន400កន្លែងដល់សិស្សានុសិស្សដែលទើបប្រឡងជាប់បាក់ឌុបសម្រាប់ឆ្នាំ 2019-2020 ដើម្បីរួមចំណែកជាមួយរាជរដ្ឋាភិបាលក្នុងវិស័យអប់រំនៅកម្ពុជាឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់ជាពិសេសបងប្អូនដែលអញ្ជើញមកពីបណ្ដាខេត្តនានាចា៎ហើយសូមបញ្ជាក់ថាអាហារឧបករណ៍ដែលវិទ្យាស្ថានប្រកាសផ្ដល់ជូនលើជំនាញគ្រប់គ្រងពាណិជ្ជកម្មនិងជំនាញអក្សរសាស្ត្រអង់គ្លេសចា៎អ្វីដែលជាការតាំងចិត្តយើងផ្ដល់ឲ្យកូនសិស្សគ្រប់រូបគឺផ្ដល់នៅសេវាកម្មវិធីសិក្សាប្រកបទៅដោយគុណភាពសាស្ត្រាចារ្យបទពិសោធន៍យូរឆ្នាំក្នុងការបង្រៀនបន្ទប់សិក្សា40នាក់ក្នុងមួយថ្នាក់និងបំពាក់ដោយម៉ាស៊ីនត្រជាក់បន្ទប់កុំព្យូទ័រនិងបណ្ណាល័យសម្រាប់សិស្សស្រាវជ្រាវបន្ទប់ប្រជុំបន្ទប់សិក្សាសាលានិងបន្ទប់សិល្បៈគ្រប់សិស្សត្រូវធ្វើតេស្តសាកល្បងមុនចុះឈ្មោះចូលរៀនសិស្សមានកម្រិតទាបត្រូវទទួលថ្នាក់បំពន់មុនបើកវគ្គសិក្សាក៏ដូចជាសិស្សត្រូវមានឯកសណ្ឋានសាលានិងកាតគ្រប់ម៉ោងសិក្សាចាសិលកបត្តិព័ត៌មានកូកាផ្ដល់រង្វាន់លើកទឹកចិត្តដល់សិស្សពូកែប្រចាំវគ្គនិងប្រចាំការប្រឡងតាម TV រៀបចំទស្សនកិច្ចសិក្សាការប្រកួតប្រជែងសិស្សមានសមត្ថភាពបោះតង់បង្កើតកិច្ចការជាច្រើនតាមស្មារតីបញ្ញាយុវជនផ្ដល់អាហារូបករណ៍ដល់សិស្សក្រីក្រនិងកម្មវិធីសប្បុរសធម៌ហើយវិទ្យាស្ថាននឹងចាប់ផ្ដើមទទួលពាក្យស្នើសុំអាហារូបករណ៍ចាប់ពីថ្ងៃជូនដំណឹងនេះតទៅឆាប់ររនចាស់ក៏មានកំណត់ផងដែរហើយព័ត៌មានបន្ថែមសូមតាក់ទងទៅកាន់លេខទូរស័ព្ទ0155 82 55មួយខ្សែទៀតគឺ010 44 34 33ក៏ដូចជា017 52 87 28 28ចុងក្រោយគឺ012 43 37 99បាទអរគុណ STV នេះគឺជាសេចក្តីប្រកាសជូនដំណឹងរបស់វិទ្យាស្ថានអន្តរជាតិ IK ដែលនឹងអាចរួមចំណែកទៅដល់ការលើកកម្ពស់នៅវិស័យអប់រំជាមួយនឹងរដ្ឋាភិបាលកម្ពុជាជាពិសេសគឺការផ្តល់ឱកាសជូនដល់បងប្អូនសិស្សានុសិស្សដែលទើបតែប្រឡងជាប់សញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិដែលហៅថាបាក់ឌុបនោះគឺថាមានឱកាសបាទចូលទៅរៀននៅវិទ្យាសាស្ត្រអន្តរជាតិ IK គឺថា400កន្លែងឯនោះបាទដែលកំពុងតែរងចាំបងប្អូនក្មួយៗដើម្បីឲ្យបងប្អូនទទួលបាននូវឱកាសអប់រំប្រកបដោយគុណភាពនៅសាលាវិទ្យាស្ថានអន្តរជាតិ IK នេះហើយនេះហើយគឺជាកាយវិការបាទរួមចំណែកដល់ល្អរបស់វិទ្យាស្ថានអន្តរជាតិ IK ជាមួយនឹងក្រសួងអប់រំយុវជននិងកីឡាក៏ដូចជាជាមួយនឹងរដ្ឋាភិបាលកម្ពុជាក្នុងការលើកកម្ពស់នូវគុណភាពអប់រំនិងការផ្តល់ឱកាសដល់យុវជនយុវតីរបស់យើងទទួលបាននូវការសិក្សាប្រកបដោយគុណភាពហើយនឹងប្រសិទ្ធភាពបាទដើម្បីអាចមានឱកាសនឹងកសាងនូវអនាគតរបស់ខ្លួនភ្លឺស្វាងតាមរយៈទទួលបាននូវការអប់រំល្អនៅសាលាល្អនេះបាទចាស់ហើយសម្រាប់ដល់បងប្អូនចាស់ក៏ដូចជាបេក្ខជនដែលប្រឡងចប់ចាស់ទទួលបាននៅលទ្ធផលល្អឬក៏ជាសិស្សដែលក្រីក្រអញ្ចឹងសាលាគឺផ្ដល់ជូនជាអាទិភាពហើយសម្រាប់ដែលចង់រៀននៅជំនាញចាស់គ្រប់គ្រងពាណិជ្ជកម្មនិងជំនាញអក្សរសាស្ត្រអង់គ្លេសចាស់គឺតាក់ទងប្រញាប់រុះរួនឡើងព្រោះកន្លែងមានកំណត់ចាស់រហូតដល់400កន្លែងអញ្ចឹងចាប់ពីថ្ងៃផ្សាយដំណឹងនេះតទៅគឺនឹងមានការជាតំណាក់តំណងទៅតាមរយៈលេខទូរស័ព្ទដែលយើងខ្ញុំទាំងពីរជម្រាបជូនហើយជាតំណឹងល្អខ្លាំងមែនទែនហើយក៏អរគុណដល់ស្ថាប័នចាអប់រំសិក្សារបស់ចាវិទ្យាស្ថានអន្តរជាតិ IK ផងដែរដែលបានលើកទឹកចិត្តក៏ដូចជាផ្ដល់ឱកាសយ៉ាងពិសេសខ្លាំងមែនទែនទៅដល់បេក្ខជនក៏ដូចជាសិស្សានុសិស្សរបស់យើងចា